ទេតែមិន នឹងមិនមែនក្រុងកពត friend មានលើកគេសួរថានឹងមែនក្រុងកពតក្រុងកពតស្អាតចឹងមែនសប្បាយចឹងមែនណាមិនធំទៅសប្បាយមានរបស់ហូបផ្លែផ្លែច្រើនច្រើនទៀតនេះចាអំបីមិញហ្នឹងគឺឈរតម្រង់ជួយចាំ order នេះខណៈពេលអង្គុយរងចាំសុកសុកតែមិនអស់ចិត្តទេចង់ចេញខាងក្រៅមើលថាខាងក្រៅ Starbucks ហ្នឹងរូបរាងយ៉ាងណាស្រស់ស្អាតយ៉ាងណាទេសភាពយ៉ាងណាខ្យល់បក់រំភើយយ៉ាងណាក្លែកមិនឆ្វាច់ចាស្រស់ស្អាតអែមសែមកគេមែនខ្យល់រំភើយកលែកមកទៀតក៏ឃើញនេះរីបីអ្នកកំពុងតែធ្វើ style ដាក់កញ្ចក់អីចឹងណាហើយងាកមកឆ្វាច់ទៀតមានជាការថតរូបម្នាក់ម្នាក់350លានប៉ុស្មិនដឹងប៉ុស្ពីខ្លះទេអានេះមានជាការមកហាងកាហ្វេតែញ៉ាំ strawberry ក្លុកកៀងតម្រង ទេ ធ្វើការភ្នំពេញអត់សាបាក់ទេដល់មកពោតអត់មានសាបាក់ ពេញឆ្ងាញ់អត់ អត់ទេដល់មកពោត លឺលឺបន្តមកទៀតមានជាការ sweet មួយកែវពីរនេះអីចឹងណាទោះយូរយ៉ាងណាក៏ផ្អែមដែរចាហើយមានជាការថតជាមួយស្រីស្អាតអីចឹងបន្តមកទៀតមានជាការគេងត្រាំត្រាំថ្ងៃក្តៅយ៉ាងណាក៏អត់មានបញ្ហាដែរសុកចិត្តបានរូបថតស្អាតបន្តមកទៀតក៏នាំគ្នាចេញទៅខាងក្រៅទៅហហាងនំប៉័ងអ៊ីបារាំងអ៊ីបារាំងញ៉ាំទិញពី3ចឹងណាត្រឡប់ទៅកន្លែងម្តងទៀតដើម្បីញ៉ាំតាមផ្លូវឬក៏ញ៉ាំបន្ទាប់ពីបាយហើយបន្តមកទៀតចេញដំណើរពីកន្លែង នំប៉័ងអ៊ីបារាំងហ្នឹងក្រុមនេះទៅឧទ្យានដងព្រែកទៅកន្លែងហ្នឹងគោលបំណងទៅមើលទៅស្ពីកន្លែងហ្នឹងលេងកន្លែងហ្នឹងផងហើយទៅញ៉ាំបាយនៅកន្លែងហ្នឹងផងអញ្ចឹងណានេះតាមផ្លូវដែលទៅឧទ្យានដងព្រែកហ្នឹងណាទេសភាពស្អាតមែនទែនបងប្អូនតាមដងផ្លូវអត់មានដាច់ទេមធ្យមមេងុំនេះមានចំការត្រេនអត់មានដាច់កតុយភ្នែកទេមើលពីកន្លងខាងណាក៏ងាកទៅឃើញចំការត្រេនហើយនេះទេសភាពស្អាតមែនទែនជើងភ្នំអញ្ចឹងបងប្អូនហើយនិយាយបកពីត្រេនវិញបងប្អូនហើយតាមបងផ្លូវហ្នឹងកន្លែងសឹងតែជាប់គ្នាហ្មងលក់អ្នករបៀបថាអ្នកផ្ទះគេស្រុកភូមិហ្នឹងមកផ្ទះគេដាំហើយគេបេះលក់អញ្ចឹងមិនដាំលកួតនេះស្កានេះចិត្តដល់បងប្អូននេះដល់ឥឡូវនេះដល់កន្លែងឆ្វាច់មានត្រេនតែម្ដងចាត្រេនពេញពេញដើមឃើញមានច្រើនហ្មងម្ដុំហ្នឹងព្រោះគេតំបន់ហ្នឹងគឺគេដាំត្រេនតែម្ដងអញ្ចឹងកន្លែងតាណាក៏ឃើញដាំត្រេនដែរឆ្កែឆ្កែឲ្យផ្លែប្រប៉ុណ្ប៉ុណ្ណាណែបងប្អូនហើយនេះធំធំចឹងអត់តន់ទុំទេនេះមិញត្រេនមិញនៅលើដើមហ៎ចាឥឡូវមកដល់លើដៃចាត្រេនមិនងុំមានអស់លុយអីណាមែនអស់តែ30000ជាងទៅរេមួយថ្ងៃហ្នឹងបន្តមកទៀតរកកន្លែងអង្គុយញ៉ាំបាយឃើញហ្នឹងគឺកន្លែងនេះឯងចូលមកឆ្វេងទេសភាពស្អាតតែបងប្អូនមកដល់ហើយអត់មានរងចាំយូរទេមានជាការរៀបចំអឺទទួលទានអាហារថ្ងៃត្រង់ព្រោះឯងមានជាការហេវខ្លាំងហើយម៉ោង1ជាង7 2ហើយអញ្ចឹងម្នាក់ម្នាក់រៀងញ័រដៃញ័រជើងតិចរៀងបញ្ញាបញ្ញាតិចបើមិនអញ្ចឹងទេស្លាប់ទឹងមុនបានមកទេឡើយអញ្ចឹងបញ្ញាបញ្ញាតិចមានស្អីខ្លះបងប្អូនមានដូចវីដេអូមុនបានរៀបរាប់អញ្ចឹងមានក្តាមស្ងោរក្តាមឆាបកាស្រស់មានអីចឹងណាបងប្អូននេះញ៉ាំបារាមើងមើលគេជិះលេងជិះទូកជិះកង់ជិះអូម៉ូតូទឹកសាហាវសាហាវណាបងប្អូនអើយមានជិះសារ៉ុខ្ញុំចង់ជិះសារ៉ុតែហ៊ានជិះស្រាវព្រោះវាឆ្ងាយដែរណាមួយរៀងថ្លៃដែរចង់សេលុយត្រឡប់មកវិញចឹងអត់ហ៊ានជិះទៅបន្តមកទៀតញ៉ាំសុកស្អើអង្គុយមើលគេសុកសុកកលែងមិនឆ្វាច់ម៉ែបងប្អូនអស់រលែងសើបន្តិចបន្តួចទៅមិនលំលំទេប៉ុន្តែមិនថ្វីទេមានជាហូហែរហូតអស់បាយអស់ហូបមែនពិតតែកលែកមកនេះមាននំតមាត់រហូតបងអេក្លែមក្លែមពេលវេលាញ៉ាំនេះញ៉ាំនោះចែកនេះឆ្ងាញ់បងប្អូនទៅកុំភ្លេចទិញចែកហ្នឹងហោះតែនេះឆ្ងាញ់មែនតើសម្រាប់ខ្ញុំខ្ញុំទៅពីរដងខ្ញុំញ៉ាំនៅពីរដងតមកញ៉ាំត្រេនត្រេនតែបានទិញបាញ់មិញអើ sorry បេះពីដើមបាញ់មិញអស់តែ30000ជាងហ្នឹងណាចានេះឆ្ងាញ់តើប៉ុន្តែសាច់វាល្មួតប៉ុន្តែគ្រាន់តែវាយើងបកវាទុកយូរពេករៀងចូលខ្យល់រៀងល្វិញតិចតិចចឹងបងប្អូននេះលើកដៃដែរបង្ខំតែសាច់រៀងផ្អែមឆ្ងាញ់មែនល្មួតរបស់គេមែនតែរៀងល្វិញតិចបន្ទាប់មកក៏យ៉ាញ៉ាំនំប៉័ងនំប៉័ងអ៊ីប្រាំងដែលបានទិញបាញ់មិញនៅមុនមកណាហើយក៏ញ៉ាំអានេះថារមីស៊ុឡើងអង្វល់អស់ព្រោះឲ្យជីរៀងឆ្ងាយដែរដល់បាត់រូបរាងបាត់សម្រស់គេអស់លេងបន្ទាប់មកទៀតមើលទេសភាពទៀតហើយញ៉ាំហើយហើយមើលទេសភាពឡោពេលទៅសម្បត្តិ PSN មកណាចាជំនាន់ខ្ញុំរៀនជំនាន់តន PSN ណាចង់ប្រាប់តែចឹងហើយបន្ទាប់មកទៀតមានកុមារានិងកុមារីកំពុងពីរនាក់អា sorry កុមារីកំពីពីរនាក់កំពុងតែលោតពងទឹកលេងហើយបន្ទាប់មកក៏នាំគ្នាជិះទូកកាយ៉ាក់ចឹងទៅណាទាំងមេឃភ្លៀងរឹមរឹមឯងក៏អត់មានបញ្ហាមានខ្វល់ដែរចង់ប្រាប់ថាចេះបងប្អូនទេសភាពនៅនេះស្អាតប៉ុន្តែឲ្យតែមេល្ងិតដឹងតែភ្លៀងព្រោះឲ្យវាជាប់សមុទ្រចឹងណាបន្ទាប់ពីជិះទូអីហើយហើយមកនាំគ្នាត្រឡប់មកវិញចឹងរៀបចំមេវ៉ាន់នេះរៀបវ៉ាន់មិញហ្នឹងណារៀបយើងញ៉ាំហើយយើងរៀបចំឲ្យស្អាតបាត់វិញកុំឲ្យចខេចខែបន្ទាប់មកក៏គ្នាត្រឡប់ទៅកន្លែងម៉ូតូវិញរៀបចំចេញដំណើរត្រឡប់ទៅអឺអូតែលវិញហើយ ត្រឡប់មកផ្ទះអីចឹងណានេះតាមដងផ្លូវហើយមកហ្នឹងមុនមកចូលទិញត្រេនអ្នកទិញទួយចឹងបងប្អូនហើយខ្ញុំទិញកន្លែងគាត់នេះហើយត្រេនធំធំមកកន្លែងគាត់ធំធំមែនទែនប្រព័ន្ធប៉ុណ្ណាហើយប្រព័ន្ធកងណែនអីចឹងណានេះមុខជូកំពុងតែរើសមិនដឹងទិញមួយណាទេច្រើនម៉ងម៉ងតមកទៀតក៏រើសបានរើសបានហើយគាត់បោះឲ្យចឹងណាបងប្អូនខ្ជិលដឹកមកទាំងមូលប្លែបឡាមុតដៃមុតជើងធ្ងន់ទៀតចឹងបោះឲ្យគាត់បោះឲ្យហើយទោះមកដល់ផ្ទះល្វីងតិចមែនតែវាអត់វាអត់ធ្ងន់ស្រាប់បន្តមកទៀតក៏ចូលផ្សារកពតតិចទិញអីហើយត្រឡប់មកផ្ទះវិញ។